តើយើងដាក់ screen ហ្នឹងឲ្យទល់មុខយើងអញ្ចឹងមកបន្តមកទៀតយើង unlock វាមកយើងបវល់អានេះឲ្យវាមកទល់មុខយើងវិញហើយយើងដោះ lock ខាងនេះនេះនេះ lock មិនយកមកទៅទុកនៅណានេះ lock វាអញ្ចឹងយើងដោះវាមកហើយយើងលើកវាឡើងឃើញទេហើយយើងដោះ lock នេះដោះ lock ឡើងនេះដោះឲ្យមកតម្លាក់វាចុះមកតែប៉ុណ្្នឹងឯងហើយយើង lock វិញបន្ទាប់មកយើងយកអានេះយកអាហ្នឹងយើងមើលទៅយើងដាក់វាពីមុខហ្នឹងនេះយើងដាក់វាមកដាក់វាពីមុខហើយកន្លែងថ្មិញនៅកន្លែងហ្នឹងតែប៉ុណ្្នឹងឯងហើយយើងដាក់កាមេរ៉ាចូលកាមេរ៉ានេះបាតវាយើងចាប់បដោយមួយកាមេរ៉ាអញ្ចឹងយកហើយយើង lock នេះយើង lock កន្លែងនេះឲ្យវាចុះណាអញ្ចឹងការថ្លឹងវាមាន4តបន្តមកទៀតឥឡូវយើងដាក់កាមេរ៉ាចូលណាអញ្ចឹងការថ្លឹងមាន4ដំណាក់កាលអញ្ចឹងបើឲ្យមើលទៅនេះដំណាក់កាលទី1បងឯងនេះដោះ lock នេះមកបើឃើញកាមេរ៉ាធ្លាក់មកអញ្ចឹងយើងលៃធ្វើម៉េចយើងទប់យើងដៃយើងលួចទប់យ៉ាទប់មកយើងលៃធ្វើម៉េចឲ្យកាមេរ៉ានៅនឹងអញ្ចឹងទោះបីយើងប្រឡែងដៃឥឡូវខ្ញុំប្រឡែងវាធ្លាក់មកក្រោយហើយឃើញទេអញ្ចឹងខ្ញុំរុញកាមេរ៉ាទៅមុខហើយខ្ញុំលួចប្រឡែងដៃតិចតិចនេះហេបើវាងោកទៅមុខយើងរុញមកក្រោយដល់ឥឡូវវាស្មើហើយខ្ញុំប្រឡែងដៃអញ្ចឹងខ្ញុំបិទ lock ឡើងនេះអញ្ចឹងកាមេរ៉ាវាលែងល្អមកក្រោយហើយបន្តមកទៀតខ្ញុំបះកាមេរ៉ាឡើងទៅលើ step ទី2បះកាមេរ៉ាឡើងទៅលើនេះយើងមើលលើសោនេះអញ្ចឹងខ្ញុំបះឡើងទៅលើខ្ញុំបើខ្ញុំប្រឡែងមកកាមេរ៉ាវានៅនឹងអញ្ចឹងឬក៏ខ្ញុំដាក់អញ្ចែកកាមេរ៉ានៅនឹងអញ្ចឹងដែលអត់ទប់ដៃបានន័យថាត្រូវហើយអញ្ចឹងឥឡូវខ្ញុំបះឡើងទៅលើពេលដែលខ្ញុំប្រឡែងគឺវាធ្លាក់មកវិញអញ្ចឹងអញ្ចឹងអត់ត្រូវទេអញ្ចឹងខ្ញុំបះវាឡើងទៅលើខ្ញុំត្រវាឲ្យជាប់អញ្ចឹងនេះខ្ញុំបធូរកន្លែងនេះខ្ញុំបធូរកន្លែងហ្នឹងមកខ្ញុំរុញវាឡើងហើយខ្ញុំប្រឡែងឥឡូវវានៅធ្លាក់ខ្ញុំរុញវាឡើងហើយវានៅធ្លាក់អញ្ចឹងបើខ្ញុំរុញលើសវាផ្អៀងមកក្រោយវិញអញ្ចឹងខ្ញុំខិតទៅមុខបន្តិចទៅត្រូវនេះ OK នេះចំណុចកណ្ដាលវាឈប់នេះឃើញទេនេះយើងបធូរនេះក៏បានដែរឡើងម្ដងបន្តិចម្ដងបន្តិចសម្រាប់ RFI ស្រួលអញ្ចឹងហើយខ្ញុំហិតវាមកវិញអញ្ចឹងខ្ញុំមកសេរីអាទី1វិញបើសិនជាខ្ញុំដាក់អាទី1ទៅវារៀងជ្រះយើងដោះ lock មកហេតែពេលខ្ញុំមកដាក់អាទី1វាជ្រះបន្តិចឃើញអត់អញ្ចឹងខ្ញុំថ្លឹងអាទី1វិញហើយគឺអាទី2ត្រូវមកអត់មានជ្រះអីទៀតទេអញ្ចឹងជាទូទៅវាជ្រះតិចតួចភាគច្រើនពេលខ្លះក៏វាអត់ជ្រះដែរដោយលែនណាអញ្ចឹងហើយទៅមើលទី2ឃើញអត់ខ្ញុំដាក់មិនក៏វានៅយ៉ាងដែរឃើញទេវាអត់នេះទៀតទេអញ្ចឹងបានន័យថាវា balance ហើយអញ្ចឹងដំណាក់កាលទី1ទី2ហ្នឹងចប់ហើយចប់ហើយខ្ញុំ recommend ឲ្យអ្នកនរគ្នា lock វាវិញកុំឲ្យវាដើរហើយចាប់ដើមថ្លឹងអាទី3ឆ្លឹងឆ្វេងស្ដាំទៀតអញ្ចឹងអាទី3ពួកសេរីថ្មីក៏វាមានបវលដែរចង់រុញដៃដូចអាសេរីចាស់ក៏បានចង់បវលក៏បានតែបវលវាស្រួល balance ជាងអញ្ចឹងឥឡូវខ្ញុំដោះ lock វាអញ្ចឹងបើសិនខ្ញុំរុញដៃវាយ៉ែអញ្ចឹងឧទាហរណ៍ឥឡូវវាធ្លាក់មកស្ដាំអញ្ចឹងខ្ញុំត្រូវបវលធ្វើម៉េចឲ្យអា gimbal ហ្នឹងវាចេញមកឆ្វេងហើយខ្ញុំត្រតិចតិចខ្ញុំទប់ចាំមើល balance មកហើយឃើញអត់ហើយខ្ញុំ lock ទៅវិញ OK បន្ទាប់ពីខ្ញុំ lock ទៅវិញបើសិនខ្ញុំ lock ទៅវាស្ទើរតិចចឹងខ្ញុំបធូរ lock មកវិញខ្ញុំបញ្ចេញតិចទៀតហើយខ្ញុំ lock កុំឲ្យវាស្ទើរ OK ចឹងអានេះអាទី3អាទី3ហើយកុំភ្លេច lock វិញហោដើម្បីយើងស្រួលថ្លឹងអាទី4ចុងក្រោយគេហៅ45ចឹងអាទី4ក៏វាមានមកអាសេរីក្រោយនេះគឺវាបធូរអស់ហើយអញ្ចឹង45យើងបើក lock ហើយយើងបើកសោនេះដើម្បីយើងស្រួលវល់យើងធ្វើម៉េច45ដឺក្រេអញ្ចឹងអានេះខ្ញុំកាច់ឲ្យវាទៅតឹងខ្ញុំហ្មងហើយខ្ញុំទាញវាមកប្រឆិតនេះ45យើងស្មានណាហើយយើងផ្អៀងអញ្ចឹងបើយើងផ្អៀងហើយវាដើរទេអត់ត្រូវទេធ្វើម៉េចឲ្យវាអត់ដើរអញ្ចឹងឥឡូវខ្ញុំបធូរវាចូលវិញហើយខ្ញុំបលែងមកចិត្តត្រូវរុញក៏បានដែរអ្នកនរគ្នាគាត់ថារុញទៅវារៀងតឹងណាអញ្ចឹងបើយើងបធូរតាមខ្ចៅវាស្រួលជាងសារឥឡូវគេឲ្យយើងមានអាហ្នឹងស្រួលទៅស្រួលទៅត្រូវនេះឃើញអត់អញ្ចឹងយើងដាក់ចុះមកវិញមកហើយយើង lock វិញទៅយើងចង់បិទ lock ទាំងអស់វិញក៏បានដែរព្រោះពេលដែលយើងបើកទៅវា auto unlock ទេអញ្ចឹងឥឡូវខ្ញុំបើកវិញទាំងអស់មិនទាន់បើកម៉ាស៊ីនទេតែខ្ញុំបើកឲ្យអ្នកនរគ្នាមើល balance ឃើញទេ gimbal គឺនឹងមកដាក់ផ្អៀងមិនគឺនៅប៉ុណ្ណឹងវាអត់មានយីងយកអីទេ។ ចឹងសម្រាប់ការ balance មានតែ4ជំហានហ្នឹងឯងអរគុណនេះបងប្អូនចង់ activate ណា complete download DJI Ronin ចឹងបន្ទាប់មកយើងបកមកច្បាប់ហើយយើងចុចវាឲ្យជាប់យើងជ្រើសរើសភាសាតមកវានឹង load ចេះ load ចឹងមកយើងបើក DJI Ronin មកហើយយើងចុច connect វានឹង auto detect ហើយបន្ទាប់មកយើងចុចទៅតែ complete បង្កើត account ណាខ្ញុំបង្កើតហើយ account ខ្ញុំ password គឺគេឲ្យយើងស្រាប់ហើយអញ្ចឹងយើងវាយតាមហ្នឹងមកលឹប update យើងចុច follow រហូតទៅមាន update មានអីហ៎ហេនេះ firmware update វា download មកហើយឃើញអត់មកបែបនេះឥឡូវវា update ហើយ activate ព្រឹបយើងចុចតាមវាណែនាំមកដើរវាដោះ lock ទាំងអស់ឃើញទេ auto ហ្មងហើយយើង OK ទៅហើយអា plan នេះយើងអត់យកទេព្រោះនៅស្រុកយើងវាអត់ apply ឲ្យទេអញ្ចឹងយើង skip វាទៅហើយនេះយើងមិនបាច់ទេ skip វាមក OK ហើយខ្ញុំចុចយកអង់គ្លេសប៉ុណ្ណឹងប្រើបាន។